អ្នកទាំងអស់គ្នាបុគ្គលិកបកាយចំណែនគាត់ធ្វើអីទេគាត់ចាំតែចាប់កំហុសឬក៏អង្គុយតែចាំតែចាប់កំហុសបុគ្គលិកផ្សេងផ្សេងហ្នឹងបុគ្គលិកដតីនេះរហូតដល់គាត់ភ្លេចអភិវឌ្ឍខ្លួនគាត់ចុះគាត់មានធ្វើអីមួយថ្ងៃមួយថ្ងៃគាត់អង្គុយតែចាំមើលថាផងការងារខ្ញុំឲ្យទៅផលីច្រើនទៅគាត់ចំណែនទៅផលីធ្វើការបង្កើតផងមិនគេចេះតែឲ្យតែផលីធ្វើការនេះផងហើយជុំមកចិត្តឲ្យតាផលីមានតំណែងគុំធ្វើការងារត្រូវអត់អ្នកទាំងអស់គ្នាអញ្ចឹងនៅពេលដែលគាត់អង្គុយចាប់កំហុសគេខ្លាំងពេកទៅគាត់យ៉ាងម៉េចគាត់ភ្លេចមើលខ្លួនគាត់ថាគាត់នឹងធ្វើការងារអីតើគាត់គួរតែអភិវឌ្ឍខ្លួនឯងមិនទៀតបើគេគង់ឲ្យតំណែងទៅបើមើលពីនិន្នាការគេគង់ឲ្យដល់ការងារទៅផលីធ្វើការងារធំបាត់ឯងហើយគាត់អត់មានគិតខ្លួនឯងគិតថាអង្គុយចាំចាប់កំហុសគេព្រះខ្លះចាប់ខាងពេករហូតដល់ភ្លេចធ្វើការងារទៀតត្រង់នៅក្នុងនេះខុសអញនេះ